ថ្ងៃនេះមកដមអមលក់ហើយក្រោយភ្ជុំមិនដឹងធ្វើអីជីវភាពរៀងខ្សត់ខ្សោយហ៎លុយដមអមទេបងអូន ចាបងប្អូននិយាយលេងទេដោយសារតែថ្ងៃមុនហ្នឹងគឺថ្ងៃចុងសប្តាហ៍ហើយនឹកថាមិនដឹងទៅណាឆ្ងាយទេមានតែទៅលេងស្រុកស្រែចំការយើងទៅ ដើម្បីឲ្យវារសាយអារម្មណ៍ឲ្យវាស្រស់ថ្លាភ្លឺស្វាងអនាគតបវររុងរឿងចឹងទៅបងប្អូនណាហើយខាងនេះក្រុមការងារយើងដើរបេះតកួនបេះម្អមអីពេញស្រែពេញស្រូវអស់ហើយដោយសារនឹកឃើញមហូបបែបស្រុកស្រែណាមកជូរកូនត្រីណាចៃដន្យអីអ្នកដងនេះជំនាញប៉កែដងបានតែមួយ ហើយក៏សម្រេចចិត្តយកអាត្រីដែលត្រៀមទុកអាំងហ្នឹងក៏យកក្បាលវាមកស្លម្ជូរចឹងទៅបងប្អូនយើងឆ្នៃតាមហ្នឹងណាធ្វើម៉េចយើងវាប៉កែពេកទៅចាហើយនេះក្រុមការងារយើងកំពុងសម្រាប់លំហែបន្តិចដល់ហើយបាយឆ្អិនល្មមចាម្ជូរក៏ឆ្អិនដែរទំនងឈ្ងុយឆ្ងាញ់ហ្មងបងប្អូនណាហូបជុំគ្នាមានត្រីមានអីទៀតអូនិយាយពីជាតិអើយជាតិ